ហាងសុកលៀងយើងខ្ញុំមានទទួលកាត់កញ្ចក់ទ្វារបង្អួចតម្រូវតាមអគារគ្រប់ប្រភេទសេចក្តីរាយការណ៍បានឲ្យដឹងថានៅវិលាមម៉ោង 12 ថ្ងៃទី 11 ខែមីនាឆ្នាំ 2026នៅចំណុចរណ្តៅដីអេង សុកិច្ចស្ថិតក្នុងភូមិតាចោសង្កាត់ស្រងែក្រុងសៀមរាបខេត្តសៀមរាបមានករណីគ្រោះថ្នាក់ចរាចរណ៍ដោយខ្លួនឯងបើកឡានធ្លាក់ចូលរណ្តៅដីដែលបង្កឡើងដោយឡានដឹកដីមិនស្គាល់ម៉ាកបើកបរដោយជនរងគ្រោះមួយហ៊ីហិញភេទប្រុ